ព្រះបរមសពសម្តេចព្រះអគ្គមហាសង្គ្រាចាធិបតីកិត្តិឧទ្ទេបណ្ឌិតទេពងសម្តេចព្រះមហាសង្គ្រាចនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានរៀបចំព្រះរាជពិធីថ្វាយព្រះភ្លើងក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះបរមសពសម្តេចព្រះអគ្គមហាសង្គ្រាចាធិបតីកិត្តិឧទ្ទេបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្គ្រាចនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានរៀបចំព្រះរាជពិធីថ្វាយព្រះភ្លើងរួចរាល់ហើយនៅព្រឹកថ្ងៃអាទិត្យទី3ខែមិថុនាឆ្នាំ2024បន្ទាប់ពីរៀបចំធ្វើព្រះរាជពិធីបុណ្យថ្វាយព្រះរាជកុសលរយៈពេល100ថ្ងៃព្រះរាជពិធីថ្វាយព្រះភ្លើងត្រូវប្រព្រឹត្តទៅក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងព្រះរាជពិធីនេះក៏មានការយាងនិមន្តចូលរួមពីសម្តេចសង្ឃព្រះសង្ឃព្រមទាំងមានការអញ្ជើញចូលរួមពីសម្តេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្តេចមហារដ្ឋសភាធិការធិបតីខួនសុដារីប្រធានរដ្ឋសភាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានិងឥស្សរជនជាន់ខ្ពស់ជាច្រើនរូបទៀតមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងសិស្សនិស្សិតព្រមទាំងប្រជាពលរដ្ឋជាច្រើនរូបក្នុងក្តីសោកសង្រេងស្រណោះអាល័យជាពន់ពេកមុនឈានដល់ព្រះរាជពិធីថ្វាយព្រះភ្លើងព្រះបរមសពសម្តេចព្រះអគ្គមហាសង្គ្រាចាធិបតីកិត្តិឧទ្ទេបណ្ឌិតទេពវង្សត្រូវបានដង្ហែពីវត្តឧណ្ណាលោមតាមតិរវិធីព្រះស៊ីសុវត្ថិរហូតដល់រង្វង់មូលដើមពោធិ៍ទន្លេសាបបត់ឆ្វេងមកវិធីបាក់សីចាំក្រុងផ្លូវលេខ94រង្វង់មូលវត្តភ្នំឆ្ពោះទៅតាមមហាវិធីព្រះនរោត្តមរហូតដល់រង្វង់មូលវិមានឯករាជ្យបត់ឆ្វេងតាមមហាវិធីព្រះសេះហនុឆ្ពោះទៅវិធីអុកញ៉ាសួស្រុនរហូតដល់ទីតាំងព្រះមេរុនៅមុខវត្តបទុមវតីស្ថិតក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញបន្ទាប់ពីព្រះសពត្រូវបានដង្ហែដល់ព្រះមេរុព្រះរាជពិធីនានាតាមប្រពៃណីព្រះពុទ្ធសាសនាត្រូវបានប្រព្រឹត្តទៅជាបន្តបន្ទាប់មកព្រះមហាក្សត្របានយាងថ្វាយព្រះភ្លើងបូជាព្រះបរមសពសូមរំលឹកថាសម្តេចព្រះអគ្គមហាសង្គ្រាចាធិបតីកិត្តិឧទ្ទេបណ្ឌិតទេពវង្សសម្តេចព្រះមហាសង្គ្រាចនៃព្រះរាជាណាចក្រកម្ពុជាបានយាងចូលទិវង្គតកាលពីថ្ងៃច័ន្ទ20ខែមិញឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2024ម៉ោង 17:40 នាទីដោយព្រះជរាពាធក្នុងព្រះជន្មាយុ93ព្រះវស្សានាព្រះរាជដំណាក់ក្នុងវត្តឧណាឡោមរាជធានីភ្នំពេញព្រះបរមសពរបស់ព្រះអង្គត្រូវបានតម្កល់ទុក100ថ្ងៃដើម្បីឲ្យសាធារណជនចូលរួមគោរពបូជាសម្តេចព្រះអគ្គមហាសង្គ្រាចាធិបតីទេពវង្សត្រូវបានតែងតាំងជាសម្តេចព្រះមហាសង្គ្រាចគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានាថ្ងៃទី29ខែមេសាឆ្នាំ2006ដោយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គត្រូវបានប្រសូតនៅឆ្នាំ1932ទ្រង់បានបួសអស់រយៈពេល45ឆ្នាំដែលគិតចាប់ពីឆ្នាំ1979រហូតដល់ទ្រង់យាងចូលព្រះទីវង្គតនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2024ក្នុងជន្មាយុ93
ះពុសាក្នុងព្រះនាមទ្រង់ជាសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានកសាងសមិទ្ធផលនិងស្នាព្រះហស្តជាច្រើនទាំងផ្នែកសាសនាក្នុងការចូលរួមចំណែកសាងសង់សមិទ្ធផលនានាក្នុងសង្គមនិងការកសាងកេរ្តិ៍ឈ្មោះនៅលើឆាកអន្តរជាតិ